ខាងអាខេបកំពង់ធំវិញម្ដងគឺពាក់ព័ន្ធទៅនឹងការបងក្រាមនៅបន្លំមើចាស់ប្រៃឈើប្រៃឈើចាកំពង់ធំល្បីចាកំពង់ធំល្បីខាងចាស់បន្លំមើប្រៃឈើប៉ុន្តែនៅក្នុងនោះសកម្មភាពរបស់សមត្ថកិច្ចជំនាញក៏មានការបងក្រាបជាបន្តបន្តផងដែរតែជាក់ស្ដែងគឺការពីថ្ងៃម្សិលមិញគឺខាងសមត្ថកិច្ចមីប្រៃបងក្រាបបានរថយន្តក្រុងនិងរថយន្តលុយស៊ីបន្លំដឹកឈើក្រញូងបាទចាគឺរដ្ឋផ្នែករដ្ឋបាលប្រិឈើកំពង់ថ្មដឹកនាំដោយលោកសិតម៉ារីដែលជានាយផ្នែករដ្ឋបាលប្រិឈើកំពង់ថ្មបានសហការជាមួយនឹងតំបន់ប្រតិបត្តិការសង្រ្គាមកំពង់ធំនិងកម្លាំងកងរាជអាវុធហត្ថខេត្តព្រមទាំងកម្លាំងរបស់សមត្ថកិច្ចគឺស្ទាក់ចាប់បានរថយន្តចំនួន2គ្រឿងនៅក្នុងថ្ងៃតែមួយស្ថិតនៅចំណុចគល់ស្ពានកំពង់ថ្មភូមិត្រោះឃុំបលាំងស្រុកបារាយខេត្តកំពង់ធំនៅក្នុងនោះលោកអនីផ្នែករដ្ឋបាលប្រិឈើកំពង់ថ្មក៏បានបញ្ជាក់ថាមុនពេលឈានទៅដល់ការបង្ក្រាបរថយន្តខាងលើគឺលោកបានទទួលព័ត៌មានថាមានរថយន្តក្រុងប្រភេទ55កៅអីម៉ាក Hyundai ពណ៌ខៀវគឺមានការសង្ស័យថាមានដឹកបាត់ល្មើសនិងកំពុងតែធ្វើចរាចរណ៍ចេញពីឃុំស្រែណ້ອຍខេត្តសៀមរាបឆ្លងកាត់ខេត្តកំពង់ធំឆ្ពោះទៅខេត្តកំពង់ចាមទើបលោកបានសុំយោបល់ពីសំណាក់លោកទឹកញេតាដែលជានាយកខណ្ឌរដ្ឋបាលព្រៃឈើកំពង់ធំនឹងទទួលបានការឯកភាពផងដែរពីខាងបរិយអាជ្ញាអមសាលាដំបងខេត្តកំពង់ធំលោកមកដល់រថយន្តមុខសញ្ញាបានបើកមកដល់ចំណុចគោលដៅស្ពានកំពង់ថ្មទើបលោកបញ្ជាឲ្យកម្លាំងសហការចម្រុះឃាត់រថយន្តដើម្បីសុំការអនុញ្ញាតឆែកឆេរនៅក្នុងនោះចំពោះប្រតិបត្តិការនៅក្នុងការឆែកឆេរនោះឃើញគឺមានការប្រទះឃើញមានប្រជាពលរដ្ឋប្រមាណជា20នាក់បានអង្គុយលើឈើក្រញូងដែលឈ្មោះប្រាល្បិចកោដាក់ឈើក្រញូងនៅតាមចន្លោះកៅអីព្រមទាំងនៅក្នុងក្លឹបរថយន្តឬក៏គ្រប់កន្លែងនៅក្នុងរថយន្តក្រោយមកទើបលោកបានរករថយន្តដើម្បីឲ្យប្រជាពលរដ្ឋធ្វើដំណើរបន្តទៀតចំណែកឯតកងឡានត្រូវបានសមត្ថកិច្ចគាត់ខ្លួនឈ្មោះយឹមអ៊ុនភេទប្រុសអាយុ33ឆ្នាំដែលរស់នៅក្នុងភូមិជ័យឧត្តមឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលនិងត្រូវបានបញ្ជូនទៅកាន់តុលាការខេត្តកំពង់ធំចំណែកខាងរថយន្តគឺត្រូវបានសមត្ថកិច្ចនាំយកទៅរក្សាទុកនៅខាងផ្នែករដ្ឋបាលព្រៃឈើកំពង់ថ្មសម្រាប់ឈើវិញនៅក្នុងរថយន្តគឺមានចំនួន1153ដុំដែលស្មើនឹង74តោននៅក្នុងនោះលោកសិតម៉ារីក៏បានបញ្ជាក់ផងដែរថាជាសមត្ថកិច្ចបានក្របួយបានរថយន្តម៉ាក Luxy OX700 មួយគ្រឿងដែលនៅក្នុងនោះគឺត្រូវបានឈ្មោះបិទស្កតខ្មៅដើម្បីបំផន់ផ្នែកសមត្ថកិច្ចពាក់ស្លាកលេខភ្នំពេញពី C2795ដែលបានបើកមុខបុកនឹងដើមដូងរុចជ្រុលទៅគៀបជាប់នឹងដើមថ្នោតសំណាងល្អមិនមានគ្រោះថ្នាក់ដល់ជីវិតដែលគេសង្ស័យតកងឡានងងុយដេកក្រោយមកតកងឡានក៏ស្វាងហើយក៏ដាក់មេប្រូចទៅបាត់ស្រមោលមុនពេលសមត្ថកិច្ចទៅដល់ចំណែកឯរថយន្តត្រូវបាននាំយកមករសាទុកនៅផ្នែករដ្ឋបាលព្រៃឈើកំពង់ថ្មហើយបើយោងទៅតាមប្រភពព័ត៌មានគឺបានបញ្ជាក់ថាប្រជាពលរដ្ឋដែលធ្វើដំណើរជាមួយនឹងរថយន្តក្រុងគឺត្រូវបានឈ្មួញជួលឲ្យជិះនៅក្នុងម្នាក់$20ចាសសម្រាប់ការជិះរថយន្តកំសាន្តពីខេត្តសៀមរាបទៅខាងខេត្តកំពង់ចាម